Zombie apocalypse. បើកសូមគ្រប់ជំរាបសួរបងប្អូនជាទីនឹករលឹកជាទីស្រឡាញ់របស់គុណខ្មែរយើងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាយើងវិលត្រឡប់មកវិញជួបជាមួយនឹងខ្ញុំបាទគុណខ្មែរ reaction ម្ដងទៀតហើយលើកនេះបាទរឹតតែក៏ក្រោកទៀតហើយបងប្អូនដល់ថ្ងៃដែលយើងកំពុងរងចាំបានថ្ងៃជាងកាត់សក់ដៃឯកទៅប្រយុទ្ធអូយទៅកាត់សក់បាទទៅកាត់សក់លោកបងធំបាទបងប្អូនកុំភ្លេចចូលតាមដានទាំងអស់គ្នាថា idol ព្រំសំណាងរបស់យើងបាទជាងកាត់សក់ដៃឯកទៅកាត់សក់ធូម៉ាស់បានសម្រេចដែរឬទេកុំភ្លេចតាមដានទាំងអស់គ្នាណាអរគុណច្រើនមែនទែនសម្រាប់ការតាមដានទស្សនាពីដើមបាទពីដើមមកអរគុណច្រើនទឹកចិត្តដល់ល្អតែងតែ comment ល្អទាំង subscribe ទាំង like បាទអរគុណច្រើនមែនទែនជូនពរបងប្អូនជួបតែសំណាងល្អសុខភាពល្អទទួលទានរស់ស៊ីមានបានទៅណាមកណាជួបតែសុខសុវត្ថិភាពទាំងអស់គ្នាបាទថ្ងៃនេះ ក៏ក្រៅទៀតដែរបងប្អូនតោះឥឡូវយើងក៏បាច់ខាត់ពេលយើងទៅតាមដានទស្សនាជាមួយនឹងគុណខ្មែរទាំងអស់គ្នាអូខេ come on let's go ប្រទេសអង់គ្លេស ធូម៉ាស់ចេញមកឲ្យល្មមតាគេថាឲ្យកាត់សក់ដែរព្រោះសក់គាត់ដល់កនិយាយទៅធូម៉ាស់សក់គាត់ស្តៀងសក់ខ្ញុំកាលពីមុនដែរពីមុនខ្ញុំសក់ខ្ញុំអញ្ចឹងដែរកទេងកត្រើងអញ្ចឹងដែរ បាទលើអត់ទេកាត់ហើយបាទចេះលបងធំមកគួរតែកាត់សក់កាត់អីហើយលបងដល់ពេលសក់ស្ពឹងសពងអញ្ចឹងទៅវាលក្ខណៈវាធ្ងន់ក្បាលហ្នឹងហើយយើងគិតអីយើងពិបាកដែរវាស្មុកស្មាញនិយាយពីសក់គាត់ដល់កហើយយល់មកហើយ style គាត់ស្នៅគាត់ស្រឡាញ់សក់គាត់អញ្ចឹងបាទលបងធំមក ធ្លាប់ជួបជាមួយអីប៉ប៉តតรุ่นใหญ่ขึ้นมานะเป็น78กิโล ទឹកទី ครับมวยหนักจริงๆนะฮะ 3 បាទចាំមើលជួបជាមួយក្រុមសម្ដែងកីឡាករស្រុកខ្មែរយើងវិញម្ដងមើលយ៉ាងម៉េចដែរ ต้องเจอในวันนี้นะครับ បាទ สิ่งนี้เป็นสิ่งที่ผมต้องขอประกาศถึงที่มาที่ไป គុណខ្មែរអូគុណខ្មែរពិភពលោកក៏ទទួលស្គាល់ដែរគុណខ្មែរ កម្ពុជាนะครับ បាទ ถือเป็น ដើមកំណើតគុណខ្មែរគឺបនខ្មែររបស់ខ្មែរអូន สดนะครับการแข่งขันชกมวยไทยท่าเชือกแบบนี้ និយាយពីមករយៈនេះនិយាយពីរឿង ซึ่งแน่นอนว่าเรายินดีและสนุกสนาน រឿង ดังนั้น ទុះ นะครับ ខ្លាំងគឺរឿង បាទគុណខ្មែរនេះ ของกัมพูชาเอาละการแข่ง បាទ ขันในครั้งนี้ គឺ ด้วย ខាង เดี๋ยวดูเป็นยังไง ខាងបួខាវខាងនិយាយទៅភាគច្រើនអ្នកខាងគាំទ្រកីឡាករព្រំសំណាងចេញមកក៏លោ78 สนอไว้โนตาเอง និយាយលបងអូយស្ដោះអើយតែស្ដោះនើក៏ចេះខ្មែរដែរទៅនើញើក៏ចេះច្រៀងខ្មែរទៀតនើអីញើនាងបានទូគេណារេរបល់យូនេះញ៉េចេះខ្មែរដែរតើ ภาษาเขมรครับแฟนคลับ អូន เยอะมากจริงๆครับ คือต้องบอกเลยนะครับว่าวันนี้รวม
និយាយតបងប្អូនមិញនិយាយថាថៃភាគច្រើនគឺអ្នកដែលគ្រប់គ្រងខាងក្បាច់គុណណាបាទខាងក្បាច់គុណគឺបាទគឺនាំគ្នាតវ៉ាពុះជ្រោខ្លាំងមែនទែនរឿងបដូរឈ្មោះដាក់គុណខ្មែរ อายุ 29 ปี ហើយមានអីអាលបងលបងគួយនោះគេអត់សុខចិត្តណាផ្លេចដើមកំណើតទៅអីណា ส่วนสูงครับ180 ខ្លួនអះអាងខ្លួនជាគួយអីណាអីលបងចេះតែមានហ្មង 17 เสมอ 2 ครั้งครับ អ្វីដែលជាការពិតมันអាចយកអីមកបិទបាំងបានទេបោះពិតការពិតនៅតែលាក់មិនចិត្តទេ เด็กได้อะ ក្រុមសំណាងអាយុ38 นะครับจากจังหวัดกำปงสปือครับราชอาณาจักรกัมพูชาครับสูง 183 พวกประมาณ8 ใบ ถือว่าใหญ่พอตัวเลยทีเดียวนะครับน้ำหนัก 78 กิโลจนใบไวกิโลทวนมองกิโลนี่ 155 ครั้งครับสำหรับการชกของเขา โอ้โหไม่ธรรมดาครับ กรรมการผู้ชี้ขาดบนเวทีครับเป็นกรรมการประจักษ์เงางามครับเป็นผู้อำนวยการโรงเรียนตาเบาวิทยาอำเภอปราสาทจังหวัดสุรินทร์ ยังដាក់មួយយើង ก็เซิร์ฟกลปรังชมกับขมเอากลขแม និយាយវាលបងគួយហ្នឹងហើយនិយាយលបងគួយនិយាយដល់ហើយលបងគួយលេងមកក្តារនេះនិយាយពីរឹកមែនរឹកឌឺហ្មងរឹកលក្ខណៈចេញមកថាតើ ขาวลูกฝรั่งนะครับ ឌឺដងលក្ខណៈឌឺដងចេញមកចរិតមិនសមនេះអ្នកស្ដាច់បដាលនិយាយពីស្ដាច់ចរិតស្ដាច់បដាលស្ដាច់បដាលគេរត់តែខ្ពស់គេរត់តែឡើងខ្ពស់គេរត់តែអោនលំទោនឲ្យគេស្រឡាញ់អានេះអត់ นะครับเรื่องของประเพณีวัฒนธรรมไม่ว่าจะเป็นไทยกัมพูชาเราก็ต่าง អូខេតោះយើងចាប់ផ្ដើម round 1ក្រុមសំណាង อย่าโยงให้มันเป็นการขัดแย้ง ក្រុមសំណាងស៊ីផ្ដាច់ទឹកមួយហ្នឹងទាត់មួយកិច្ចផុតទូម៉ាស់ อันไหนก็ ទូម៉ាស់ដាក់ចូលក្រុមសំណាងទាត់ឆ្វេងទាត់ស្ដាំមួយទាត់លសុបផ្លាប់ម៉ាត់ខុសបាទក្រុមសំណាងម៉ាត់ឆ្វេងទាត់ក្រោមយ៉ាមើលសក់ទូម៉ាស់អញ្ចឹងបានគេដេញតាមកាត់សក់ណាជើងសងវិញទាត់មួយជើងសងមួយជើងម៉ាត់សងមួយជើងទៀតបាទម៉ាត់ស្ដាំពីរដៃទាត់ថែមមួយទៀតទូម៉ាស៊ូប៊ូលទូម៉ាទាត់ផុតម៉ាត់ផាច់ខុសកិច្ចខុសទូម៉ាអើយ Nhớ à thùng thời gian nào nữa nhớ thôi dừng na nữa nữa mình thời gian nào đi đai trôi vài toàn đi nha đi cứ sẽ đâm mắt chuyên sẽ đâm chắp cái cửa mua đâu hạch nha sụp bua là nè cửa đặt thằng mình là bà thi co chui đuôi bắt chuyên chụp công hoa ไม่ยังทำกันอยู่ด้วยกันได้ใช่ครับ มันจะกงเนี่ย ไปแข่งไปเกลียดกันนะครับ ไอ้ยาเด็กตะโนเยอะอ่ะกรมสำนักไว้บ้านชนะเนี่ยvà mặt vềชนะสุดซองตัวเป็นจะเมาตอดมาเชิงទៀតกรมสำนักมาตอดบ้านชนะหล่อเชิงกดหมุนvà ตรงนี้ให้เกียรติด้วย ไอ้จ้าก็วัดเต้ากับไปกูว่าเต้าปัวไอ้ลำโม่มาไหมอ่ะชนะเต้ากับไปกูได้เนี่ยสักอะไรอ่ะ มัดกรมสำนักโจลดักมัดช่วยสนับปัดไอ้ดักมาจะกงวะดักพลิกมาจะกงวะเบื่อจะกงช่วยมวยมายตัวมาตัวมาเอ้ยกัดไอ้ขมัดบาดหายđâuนี่ฮะเป็นที่ก่อฉันยังเนี่ยเป็นที่ก่อนี่นี่ยังหน้าเนี่ยบุคุณนะครับผมใส่ตีโปรสมนางเจียงกัดสอดได้ไอเธอบ้านสำรายไอ้บ่าวโบเจียงกัดสอดได้ไอเธอบ้านสำรายไอ้บ้าสกอร์ไฮเตอร์โอนคนขมายโอนบ้ากับบัดคนได้กับนาดมาปีแคมโบเดียบ้าจุดกงทงนน่ะเนี่ยก็จัดสับผมไปกันแล้วกับไปกูบ
mà riêng trăng thì bó cho mà pua nó để sẽ đâu môn như này ngạnh nằm mà chỉ cùng cùng con là logo bực từ ở phần thô đi không buộc viên đây từ ở chặt công cái trâu các bạn pua chỉ hiên pua hết đây bên tận đầu trung ấy nè là bò từ thi co nó cầm bơ ai chặt công cái đâu chỉ cây này so nữa ai đến chặt công đầu trung bà ơi đăng hai từ bà con không ai ôn ha đang cùng nát con không ai ôn con không ai bà ấy không ai dương có mình lịch nơi cặp kia ra lõ ba ơi mình đôi à sạch và đa cùi nó tê dập nè đập sạch đa cùi này thì đã lọp quam trâu lâu lên miền Nam quam trâu thì đây trên mà cho được dân này này khơi tê là ba bom bồn đang có khné chuột chật miền tên ba idol prom sầm nangมันយើងជាងកាត់សក់ដែលឯងធ្វើបានសម្រាប់ឲ្យបងប្អូនទាំងអស់គ្នាបាទកុំភ្លេចចូលទស្សនាពីដើមដល់ចប់និងបាទគាំទ្របាទជួយ like ជួយ comment ល្អៗទាំងអស់គ្នាណាបងប្អូនហើយក៏ខន្តីអភ័យទោសទុកជាមុនផងដែររាល់កំហុសខុសឆ្គងទាំងឡាយណាដែលកើតឡើងដោយបាទអចេតនាត្រង់មានពាក្យលើសលួសត្រង់ណាក៏សូមខន្តីអភ័យទោសទុកជាមុនផងដែរណាបងប្អូនអរគុណច្រើនសម្រាប់ការតាមដានទស្សនាយើងនឹងជួបគ្នាម្ដងទៀតជាមួយនឹងគុណខ្មែរនៅលើវីដេអូក្រោយទៀតអូខេបាយបាយ